បាទសូមអនុញ្ញាតលំអានកាយគោរពនឹងជម្រាបសួរទៅដល់បងប្អូននឹងប្រិមត្តពុកម៉ែមីមីង г លោកយាយលោកតាទាំងអស់គ្នាជាទីគោរពរាប់អានបាននៅក្នុងថ្ងៃនេះដែរយើងវិលមកជួបគ្នាសារជាថ្មីនៅក្នុងនេតិហោរាសាស្ត្រអញ្ចឹងយើងកុំអោយខាតពេលវេលាយូរសូមបងប្អូននឹងប្រិមត្តពុកម៉ែមីមីង г ទាំងអស់គ្នាមកធ្វើការតាមដានជាមួយខ្ញុំដូចតទៅនេះ តាមតាននៅក្នុងថ្ងៃនេះមានឆ្នាំណាខ្លះដែលមានរីស័យឡើងខ្ពស់ត្រដែតនិងឆ្នាំណាខ្លះដែលមានរីស័យធ្លាក់ស្រុតចុះអញ្ចឹងសូមធ្វើការតាមដានជាមួយខ្ញុំបន្តទៅសម្រាប់អស់លោកអ្នកដែលកើតឆ្នាំជូតរីស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែត នៅថ្ងៃនេះមានកិច្ចការទុយធំលោកអ្នកឯកសម្រភពពេញទីបានហើយពីព្រោះថាក្លាយផ្កាបានហុចមុខវិញក្រាន់ជាទីកកដៅផងចំណែកអ្នកប្រកបរបររុកស៊ីជួញដូរមិនថាទីចិត្តទីឆ្ងាយតែងតែផ្ដាល់ជាផលកម្라이និងប្រមូលនូវផលចំណេញមើលត្រឡប់ចូលផ្ទះវិញគួរជាទីកកដៅការធ្វើដំណើរទីចិត្តទីឆ្ងាយជួញនៅសក្តីសុខដំទាំងពេលទៅនិងពេលត្រឡប់មកវិញ រៀបបញ្ហាសក្ត័យស្នេហាប្រុសស្រីមានភាពផ្អែមល្ហែមនិងស្រស់ស្រាយល្អប្រប័យណាស់ដែរសម្រាប់អស់លោកអ្នកដែលតាមឆ្នាំឆ្លៅរីស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតនៅថ្ងៃនេះមានកិច្ចការទូចធំលោកអ្នកឯងសម្រុកពេញទីបានហើយពីព្រោះថាខែផ្កាបានហុចមុខវិញក្រាន់ជាទីកក់ក្តៅផង ចំណែកអ្នកប្រកបរបបរុកស៊ីជួញដូរមិនថាទីជិតទីឆ្ងាយតែងតែផ្ដោតជាផលកម្រៃនិងប្រមូលផលចំណេញមកត្រឡប់ចូលផ្ទះវិញគួរជាទីកក់ក្ដៅការធ្វើដំណើរទីជិតទីឆ្ងាយជួបនៅសក្តីសក្តំទាំងពេលទៅនិងពេលត្រឡប់មកវិញ រៀបបញ្ហាសក្ត័យស្នេហាប្រុសស្រីមានភាពផ្អែមល្ហែមនិងស្រស់ស្អាតល្អប្របីណាស់ដែរសម្រាប់អស់លោកអ្នកដែលកើបឆ្នាំខាលរីស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតនៅថ្ងៃនេះបាទមានកិច្ចការងារអ្វីត្រូវរវេះរវ័យឲ្យត្រូវតែចងចាំថាធ្វើច рам តទូបានផលច្រើន ការប្រកបការងារវិញមានការចម្រើនលូតលាស់នឹងជាពិសេសបើពឹងពាក់អ្នកដតីគេតែងតែមានការជួយយ៉ាងពេញដៃពេញជើងថែមទៀតអ្នកប្រកបប្រព័ន្ធរកស៊ីជួញដូរវិញផ្ដោះផលល្អចំពោះការចរចាការបណ្ដាក់ទុនឬការចង់បញ្ចេញនូវប្រាក់កាក់ក្នុងការធ្វើអ្វីមួយព្រោះมันត្រឹមតែសំដដោយប្រកបទេតែនៅតែឆាប់រិចដាស់ដាលឈានទៅមុខទៀតផងរីឯបញ្ហា សិកដីស្នេហាកំឡក់ក្រមុំមានការផ្អែមល្ហែមគួសមក្នុងពេលនេះកំពុងតែផ្ដោតនៅផុនល្អបំផុតសម្រាប់ការរីកចម្រើនសង្គមជាគ្រួសារសម្រាប់អស់លោកអ្នកដែលកាលឆ្នាំថោះរីស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតនៅថ្ងៃនេះការប្រកបកាងារឃើញថាមានការជឿនលឿនគួសមហើយបច្ចង់ចោះធ្វើអ្វីមួយ ក៏តាំងតើហុចជាលទ្ធផលក្រន់កក់កដៅមួយចំនួនផងដែរសម្រាប់អ្នកប្រកបរបបរុកស៊ីជួញដូរនៅក្នុងថ្ងៃនេះគឺមានសន្ទុះជឿនលឿនទៅមុខហើយត្រូវរក្សាភាពស្ងប់ស្ងាត់ជាដាច់ខាតបើធ្វើចំនួនបានកាក់កោបល្អមិនត្រូវកេងកៀងឡើយបើពុំនោះទេអាចហុចនៅផលអាក្រក់ណាស់មួយមុខវិញជាជាពុំខាន ការធ្វើដំណើរទីចិត្តទីឆ្ងាយជួបនៅសក្តិស្រុកសេមខ្សានដោយសោកមួយដងរីឯបញ្ហាគុំក្រងបដីប្រពន្ធឬគូស្នេហ៍ប្រោះស្រ័យមានភាពស្រស់ស្រាយប្រៀបដូចត្រីក្នុងទឹកនេរដៅខែវសាសមាប់អស់លោកអ្នកដែលកើតឆ្នាំរងរីស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតនៅថ្ងៃនេះបាមិនកាច់ការងារអ្វីត្រូវរវេះរវៃ ហើយត្រូវតែចងចាំថាធ្វើចរន្តទៅទួលបានផលច្រើនការប្រកបកាងារវិញមានការចម្រើនលូតលាស់នឹងជាពិសេសបើពឹងពាក់អ្នកដតីគេតែងតែមានការជួយយ៉ាងពេញដៃពេញជើងថែមទៀតអ្នកប្រកបប្រព័ន្ធរកស៊ីជួញដូរវិញផ្តល់ផលល្អចំពោះការចរចាការបណ្ដាក់ទុនឬការចង់បញ្ចេញនូវប្រាក់កាក់ក្នុងការធ្វើអ្វីមួយព្រោះมันត្រឹមតែសំងដោយប្រកបទេ នៅតែឆាប់រិចដាស់ដាលជាន្តទៅមុខទៀតផងរីឯបញ្ហាសក្តៃស្នាហាកំឡក់ក្រមុំមានការផ្អែមល្ហែមគួសមនឹងពេលនេះកំពុងតែផ្តល់នូវផលល្អបំផុតសម្រាប់ការរីកចម្រើនសង្គមជាគ្រួសារសម្រាប់អស់លោកអ្នកដែលកើចឆ្នាំអស់សញ្ញារីស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតនៅថ្ងៃនេះការប្រកបការងារ ឃើញថាមានការជឿនលឿនគួរសម្ហើយបើចង់ចោះធ្វើអ្វីមួយក៏តែងតែហុចជាលទ្ធផលក្រាន់កក្តៅមួយចំនួនផងដែរសម្រាប់អ្នកប្រកបរបររុកស៊ីជួញដូរនៅក្នុងថ្ងៃនេះគឺមានសន្ទុះជឿនលឿនទៅមុខហើយត្រូវរក្សាភាពស្ងប់ស្ងាត់ជាដាច់ខាតបើធ្វើចំនួនបានកាក់កប់ល្អមិនត្រូវកែងកែងឡើយបើពំនុះទេអាចហុចនូវផលអក្រក់ណាមួយមកវិញ ជាជាពុំខានការធ្វើដំណើរទីចិត្តទីឆ្ងាយជួបនូវសក្ត័យសុកសេមខ្សានដូចសោកមួយដងរីឯបញ្ហាគូក្រងបដីប្រពន្ធឬគូស្នេហ៍ប្រោះស្រីមានភាពស្រស់ស្រាយប្រៀបដូចត្រីក្នុងទឹកនារដូវខែវរសាសម្រាប់អស់លោកអ្នកដែលកាលឆ្នាំមមីរីស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតនៅថ្ងៃនេះមានជោគមានសិរី ហើយទួលលោកអ្នកធ្វើឲ្យតែងតែផ្ដោតផន់ល្អនិងមានភៀបសក្ដំគួសំផងអ្នកប្រកបរបបរកស៊ីជួញដូរទីជិតទីឆ្ងាយមានភៀបកាក់កបល្អឲ្យមកចង់ជួញផ្លောင်ឆ្ងាយទៀតសੌតក៏ផ្ដាល់ផ្លែផ្កាប្រពៃណាស់ដែរការធ្វើដំណើរទីជិតទីឆ្ងាយជួបនៅភៀបសក្ដំនិងមានតែក្រុមមនុស្សស្វាគមន៍រាក់ទាក់ជានិចរីអបញ្ហាសក្តិស្នេហាកំឡាក់ក្រមុំ មានភៀសផ្អែមល្ហែមនិងបលុកអ្នកមិនទាន់មានគូគបជាឱកាសល្អក្នុងការស្វែងរកបំផតសម្រាប់អស់លុកអ្នកដែលកើតឆ្នាំមម៉ែរិយស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមយុំនៅថ្ងៃនេះបលុកអ្នកមានបញ្ហាអវ័យតែងតែចាប់ផ្ដើមធូរស្បើយពីទុក្ខលំបាកមួយចំនួនបន្តិចវិញហើយបើចង់ដោះស្រាយអវ័យមួយតែងតែជោគជ័យដោយគបបំណងផលថាសឹកការរស់នៅ ក្នុងគ្រោះសាឆាប់មានរឿងប្រេសឆានះក៏បីមានការប្រយ័តប្រយែងសម្រាប់អ្នកប្រកបរបររុកស៊ីជួញដូរពេលនេះមានការហូរចេញហូរចូលមិនទៀងទាត់ដូច្នេះមិនគួរផ្សងព្រេងទៅបោះទុនរុកស៊ីធំដុំនិងយកទៅលេងល្បែងស៊ីសងឡើយនាំឲ្យជាប់ការគន់ខ្លួនរីឯបញ្ហាសក្ត័យស្នេហាប្រុសស្រីក្នុងថ្ងៃនេះ មានភាពលួចលោតទៅមុខនិងកំពុងតើស្រស់ស្រួលគ្នាល្អប្រសើរសម្រាប់អស់លោកអ្នកដែលកើឆ្នាំវោករីយស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមួយជុំនៅថ្ងៃនេះឃើញថាដំណើរជីវិតរបស់អស់លោកអ្នកមិនល្អប្រសើរប៉ុន្មានទេដូចនេះក៏បៃធ្វើបំដាក់ទានឬរំដោះគ្រោះចាញ់ក៏ប្រសើរដែរការរសនៅឲ្យប្រជាជននូវបញ្ហាចំនួនវិវាទបន្តិច អ្នកប្រកបរបងរុកស៊ីជួញដូរវិញទោះការជួញទីឆ្ងាយទីជិតការរកផលកម្라이មានការហោចូលមួយមួយក្រនបំពេញបំពួនដែរតែបាច់ចង់ធ្វើចំនួនទុយធំនោះឃើញថាតែងតែជួបនៅផលលំបាក់ឬក៏ផលអាក្រក់ច្រានជាងផលល្អរីឯបញ្ហាសក្តៅស្នេហាកំឡោះក្រមុំឬពូ្មាយមីមីក្តីមានការចេះអន់ ជននឹងអត់អោនឲ្យគ្នានឹងការប្រសើរតេតងគ្នានឹងល្អប្របប្រយសម្រាប់អស់លុកអ្នកដែលកើតឆ្នាំរការីស័យនៅក្នុងថ្ងៃនេះឃើញថាឡើងផ្ពោះត្រដែកនៅថ្ងៃនេះមានជោគមានសិរីឲ្យតួលុកអ្នកធ្វើឲ្យគាត់តែងតែផ្ដោតផលល្អនឹងមានភាពសក្ដិដំណមគួសំផង អ្នកប្រកបរបបរបស៊ីជួញដូរទីចិត្តទីឆ្ងាយមានភៀមកកកបល្អហើយបិចង់ជួញផ្លូវឆ្ងាយទៀតសោតក៏បដាល់ផ្លែផ្កាប្របបីណាស់ដែរការធ្វើដំណើរទីចិត្តទីឆ្ងាយជួបនូវភៀមសកដំងនិងមានតែក្រុមមនុស្សស្វាកងរៈតេជិនៃរីឯបញ្ហាសក្ត័យស្នេហាកំឡក់ក្រមុំមានភៀមផ្អែមល្ហែមនិងបលុកអ្នកមិនទាន់មានគូគបជាឱកាសល្អ ក្នុងការស្វែងរកបំផត់សម្រាប់អស់លោកអ្នកដែលកើបឆ្នាំចររីស័យនៅក្នុងថ្ងៃនេះឃើញថាឡើងផ្ពោះត្រដើតនៅថ្ងៃនេះបាទមានកិច្ចការងារអ្វីត្រូវរវេះរវ័យហើយត្រូវតែចងចាំថាធ្វើច рам តួលបានផលច្រើនការប្រកបការងារវិញមានការចម្រើនលូតលាស់និងជាពិសេសបពឹងពាក់អ្នកដតីកែតតែមានការជួយយ៉ាងពេញដៃពេញជើងថែមទៀត អ្នកប្រកបប្រព័ន្ធរោគសីយ៍ជួញដូរវិញផ្ដោតផលល្អចំពោះការចរចាការបណ្ដាក់ទុនឬការចង់បញ្ចេញនូវប្រកាកក្នុងការធ្វើអ្វីមួយព្រោះมันត្រឹមតែសំដេចប្រកបទេតែនៅតែឆាប់រិចដាស់ដាល់ជាតុមុកទៀតផងរីឯបញ្ហាសក្តៃស្នាហាកំឡក់ក្រមុំមានការផ្អែមល្ហែមគួសសម្ នៅពេលនេះកំពុងតែផ្ដល់នូវផលល្អបំផុតសម្រាប់ការរៀបចំសង្គមជាគ្រួសារសម្រាប់អស់លោកអ្នកដែលកើបឆ្នាំកលរីស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតនៅថ្ងៃនេះការប្រកបកាងារឃើញថាមានការជឿនលឿនគួរសម្ហើយបច្ចង់ចោះធ្វើអ្វីមួយក៏តែងតែហុចលទ្ធផលក្រន់កក់ដៅមួយចំនួនផងដែរ សម្រាប់អ្នកប្រតបតរបរបស៊ីជួយដោនៅក្នុងថ្ងៃនេះគឺមានសន្ទុះជឿលឿនទៅមុខហើយត្រូវរក្សាភាពស្ងប់ស្ងាត់ជាដាច់ខាតបើធ្វើចំនួនបានកាក់កបល្អមិនត្រូវកែងកែងឡើយបើពុំនោះទេអាចហុចនៅផលអាក្រក់ណាស់មួយមុខវិញជាជាពុំខានការធ្វើដំណើរទីចិត្តទីឆ្ងាយជួបនៅសក្តិសិទ្ធិសុកសេមខ្សាននឹងសោកមួយដង រឿងបัญហាគូក្រងបដីប្រពន្ធឬគូស្នែប្រោះស្រីមានភាពស្រស់ស្រាយប្រៀបដូចត្រីក្នុងទឹកនារដូវខែវសាបាទសូមអរគុណបងប្អូនទាំងប្រិមត្តពុកម៉ែមីងលោកញីលោកតាទាំងអស់គ្នាជាទីគោរពរាប់អានដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននៅជោគចតារាស័យដែលធ្វើការបកស្រាយបង្ហាញជូនដោយខ្ញុំបាទខ្មែរ Horoscope Daily សូមអរគុណពដល់បងប្អូននិងប្រិមត្តពុកម៉ែមីងទាំងអស់គ្នាជួបរកផ្ទះតាមសំនៀងល្អគ្រប់ក្រុមគ្រួសារនិងរកការធ្វើដំណើរទីជិតទីឆ្ងាយសូមអោយជួបតែសុខសុវត្ថិភាពតាំងពីទៅនិងពេលត្រឡប់មកវិញសូមអរគុណ